Haiថ្ងៃនេះយើងបានមកលេងនៅភ្នំបាសិតជាមួយមិត្តភក្តិខាងក្រោយហើយតិចទៀតយើងនឹងចេញទៅវិញទៅភ្នំពេញមកពីស្អាតហើយទិដ្ឋភាពមើលទៅគឺស្អាតណាស់ហើយ What's up, guys? I wanna lock in your love. I think we're close enough. Could I lock in your love, baby? I feel we're close enough. I wanna lock in your love. I think we're close enough. Could I lock in your love, baby? I got you in my space. I won't let go again. Got you shackled in my embrace. I'm latching on to you. Ok, សួស្តីអ្នកនរគ្នាហើយខ្ញុំចង់ប្រាប់ថា vlog ថ្ងៃមិញតែបានបញ្ចប់ហើយដោយសារខ្ញុំមកបញ្ញាប់ពេកហើយក៏អត់បានថត outro ទៅហើយពេលនេះvlog នេះបានបញ្ចប់ហើយ vlog ទៅលេងភ្នំបាសិទ្ធហើយកុំភ្លេចចុច like share and subscribe my channel ហើយកុំភ្លេចដាក់កណ្ដឹងផងអូខេជួបគ្នានៅ vlog លើក្រោយទៀត bye